អរគុណច្រើនញោមស្រីអាណែតណាដែលបានផ្ញើចំណីឆ្មាមកបេឥឡូវនេះចំណីឆ្មាបានមកដល់ហើយញោមណាណែអូខាងនេះមកថាខាងនេះអស់លីងឈិញញោមណែមកខាងនេះមកថាទៀតខាងនេះគឺចិត្តអស់ទៀតហើយនេះចូលចិត្តណាញោមចូលចិត្តណាចូលចិត្តណានេះតូចតូចឃើញថាចូលចិត្តនេះណាចំណីឆ្មាបានមកដល់គេចូលចិត្តណាទាំងតូចទាំងធំណាអាណិតណាស់ទេញោមអើយមកក្របនេះពណ៌លឿងតូចជាងគេនេះបានមកម្សិលមិញពីផ្សារតាអោកមកពីការភ្នែកញោមពីការភ្នែកហើយភ្នែកមកខាងទៀតនោះឃើញដូចជាអាចភ្នែកថូតអាសាជូតឲ្យដែរបានសំណាងដែរបានញាតិញោមនៅខាងផ្សារតាអោកគាត់ជួយដាក់ណាបាយទឹកនំចំណីឲ្យគ្នាទ្រាំតាអាត្មាបាននិមន្តទៅដល់ម្សិលមិញហ្នឹងក៏យកមកចិញ្ចឹមនៅវត្តទៅសូមសំណូមពរដល់ញាតិញោមដែលមានសត្វមានធាតុពុនដែលចង់យកមកប្រោះចោលក៏សូមញាតិញោមណាប្រោះចោលយ៉ាងណាកន្លែងណាដែលមានណាមនុស្សម្នាណាមានមេត្តាអន្តអសូរដល់សត្វជៀសវាងប្រឡែងគ្នាចោលឲ្យគ្នាតែតោលអត់អីស៊ីហើយមួយទៀតវត្តអារាមបើយកមកលេងទៅក៏សូមប្រាប់ម្ចាស់វត្តឲ្យដឹងផងទៅណាការពារណាលោកបានដឹងទៅលោកជួយមើលថែតែកាលណាយើងយកមកលេងចោលប៉ះទៅលោកអត់ដឹងណាឆ្កែខំឆ្កែអីងាប់ធ្វើឲ្យយើងមានពៀនឹងសត្វទៅវិញអញ្ចឹងគាត់ទៅសុំសំណូមពរថាបើយកមកលេងណាប្រាប់លោកឲ្យដឹងផងណាញោមណាអើយណាចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទអស់លោកអ្នកសពបរិស័ទទាំងអស់ណានេះគឺជាសកម្មភាពសត្វឆ្មាណាថានៅក្នុងវត្តចម្ប៉ារាមវត្តកាយូណាចូលជា60ក្បាលហើយនេះមកពេលមកពេលណាអង្គ4កំប៉ុងហើយទិញត្រីមួយយកមកស្លហើយចាំឲ្យត្រជាក់បន្តិចញ៉ែបញ្ញាប់ទៅណាកូនចាំឲ្យត្រជាក់បន្តិចចាំដាក់ឲ្យគ្នាណាធ្វើមិនដេចកើតមកជាសត្វហើយគឺសង្ឃឹមលើមនុស្សមានមេត្តាមានគុណធម៌ក្នុងការជួយក្នុងការសង្គ្រោះណាបើយើងមិនជួយយើងមិនសង្គ្រោះទេអាណោចអធមណាស់ទេណាយើងពិចារណា។